សួស្តីអស់លោកលោកស្រីជាទីមេត្រីវេលានេះដែរខ្ញុំបាទសូមរៀបរាប់ស្តីអំពីចេនឡាកូចេនឡាទឹកនិងប្រទេសចេនឡាក្រោមអំណាចត្រួតត្រារបស់ជ្វាភិមុនអស់លោកបានស្ដាប់អំពីប្រវត្តិចេនឡាដីគោកបន្តទៅនេះខ្ញុំបាទសូមរៀបរាប់ស្តីអំពីចេនឡាទឹករឺក៏ចេនឡាទឹកលិចចេនឡាទឹកលាតសន្ធឹងដីតំបន់បឹងបួស្ទឹងទន្លេនិងវាលទំនាបទន្លេមេគង្គចាប់ពីល្បាក់ខោនដល់មាត់សមុទ្រ ហើយមានរយៈកាលមួយនោះនគរចេនឡាទឹកត្រូវបានគ្រប់គ្រងដោយសន្តតិវង្សស័ក្តិពីផ្សេងៗគ្នាដោយមានរាជធានីដាច់ពីគ្នាថែមទៀតផងរាជធានីទី1នៃភាគខាងត្បូងដែលគេមិនស្គាល់ទីតាំងច្បាស់ដែលមានឈ្មោះថាអនន្តិតពុរៈនិងរាជធានីមួយទៀតមានឈ្មោះថាសម្ភុពុរៈនៅស្រុកសំបូរនៅលើត្រើយម្ខាងឆ្វេងនៃទន្លេមេគង្គ នៃខេត្តក្រចេះសព្វថ្ងៃនេះបរិជ្ជានៃអនន្តិតពុរៈបានប្រកាសខ្លួនព្រះអង្គថាព្រះអង្គទ្រង់មានពូជពង្សពង្សត្រកូលជាប់ពីព្រះញាតព្រះបាទកៅឌិណ្ឌនិងព្រះនាងសោមាដោយបានបន្តខ្សែស្រឡាយពីព្រះបាទភវវរ្ម័នទី1បរិជ្ជានៃអាណាចក្រភ្នំ ចំណែកឯខាងរាជវង្សសម្ភុពុរៈវិញហាក់មិនមានរូបភាពខ្សែស្រឡាយដូចគ្នាទេ ថ្វីត្បិតជាប្រញាតមហាក្សត្រីជ័យទេវីក៏ដោយការសិល្ប៍បងរូបបងរូបជាតិខាងចេឡាទឹកលិចបានធ្វើឡើងដោយបរិជាមួយអង្គមានប្រភពចេញពីអនន្តិតពុរៈព្រះនាមបុប្ផកៈរក្សាហើយដែលបានមើលសាវរាជនៅសម្ភុពុរៈដែលព្រះអង្គទ្រង់បានកសាងសិលាចារឹកនៅឆ្នាំ ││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 
ខ្មែរនៅសតវត្សទី 8 គឺជាសម័យកាលគ្មានស្ថិរភាពនៃនយោបាយហើយគឺជាសម័យកាលបែកបាក់ផ្ទៃក្នុងយ៉ាងដំណំថែមទៀតផងស្របពេលជាមួយគ្នានោះពួកចៅសមុទ្រជនជាតិទ្វីដែលជិះសំភៅធំៗលួនលឿនបានចូលមករាតត្បាតឆ្នេរសមុទ្រនិងពីមទន្លេអាស៊ីអាគ្នេយ៍ដីគោកក្នុងកោបំណងឆក់ប្លន់ទ្រព្យសម្បត្តិតាមទំនឹងចិត្ត ហើយដែលបណ្ដាលឲ្យចៅជ្វាហ៊ានចូលដូច្នេះប្រុសនៅពេលមួយនោះរាជវង្សសៃឡន្ត្រាដែលបានសោយរាជនៅកោះជ្វាមានមហិទ្ធិឫទ្ធិខ្លាំងក្លាហើយផ្សាយឥទ្ធិពលរបស់ខ្លួនលើតំបន់អាស៊ីអាគ្នេយ៍ទាំងមូលក្រោយពីវាយបានកោះត្រឡាចបានតាំងមូលដ្ឋានប្រតិបត្តិការសឹកពួកចៅជ្វាបានលើកគ្នារាតត្បាតឆ្នេរសមុទ្រប្រទេសចម្ប៉ាពេលជាមួយគ្នានោះដែរពួកចៅសមុទ្របានចូលរាតត្បាត ប្រទេសចេនឡាទឹកដោយធ្វើដំណើរបញ្ច្រាសតាមដងទន្លេទៅដល់រាជធានីសំភុពុរៈបានដុតបំផ្លាញទីក្រុងឡាំពួតរាជវាំងហើយបានចាប់បរិជាមហិបតីវរ្ម័នដែលជារាជបុត្ររាជិន្ទ្រវរ្ម័ននិងកាត់យកប្រសិរសានាំទៅកោះជ្វានោះពេលត្រឡប់ទៅដល់មហានគរវិញមហារាជនៃកោះជ្វាទ្រង់បានបញ្ជាឲ្យយក ប្រសិរសាទៅលៀងសម្អាតហើយយកទៅអបទុកក្នុងភៀចមួយរួចត្រង់បញ្ជាឲ្យបញ្ជូនត្រឡប់មកថ្វាយបរិជាខ្មែរដល់សោយរាជបន្តពីព្រះបាទមហិបតីវរ្ម័នដែលត្រូវបានធ្វើគុតទៀតផងចំពោះការឆ្លៀនពៀនរបស់ជ្វាមកលើក្សត្របុរីមួយរបស់ចេនឡាទឹកនេះមានមតិខ្លះយល់ថាគឺជាការទាមទារមរតកដូនតាខ្លួន រាជវង្សសៃឡន្ត្រាធ្លាប់ប្រកាសខ្លួនឯងថាជាស្ដេចភ្នំនេះឯងចាប់តាំងពីពេលនោះមករៀងរាល់ព្រឹកបរិជាខ្មែរនៃនគរអាណាចក្រចេនឡាទឹកត្រូវបែរប្រភាក់ឈ្មោះទៅទិសកោះជ្វាដើម្បីលិទ្ធជង្គង់និងធ្វើភារកិច្ចចំពោះព្រះមហាក្សត្រនៃនគរនោះនេះបើតាមឯកសាររបស់ឈ្មួញអារ៉ាមនៈឈ្មោះថា សូឡៃម៉ាន់ដែលធ្លាប់ធ្វើដំណើរជាយូរមកហើយនៃអាណាចក្រចេនឡាទឹកនេះហើយត្រូវបានបំភ្លឺដោយអត្ថបទបោះពុម្ពផ្សាយដោយឈ្មួញអារ៉ាមនៈទៀតឈ្មោះថា
Abu Jai Hassan nâu praman chi chanam prambun roi ma phai pramuay nai krik sakrai ni. Bạn khi bạn xuất phát chỉ mẹ có thể đảm bảo được số một con chụp cả tạm đàn đã bỏ bằng phổi dương được chụp nhẹ nơi video clip cài bản tỏ tiền.